អ្នកគាំទ្រសង្ស័យជួនសវណ្ណឆៃមានស្នេហ៍ថ្មីក្រោយឃើញបង្ហោះរូបគៀកកើតបរិមនៈបងមុខចង់ដឹងរឿងរ៉ាវលម្អិតបន្ថែមយ៉ាងណានោះសូមទទួលស្នាបន្តជាមួយនឹងខ្ញុំមានការចាប់អារម្មណ៍ជាខ្លាំងក្រោយពីបានឃើញជួនសវណ្ណឆៃបង្ហាញរូបភាពជាមួយនឹងបរិមនៈប៉ុន្តែយ៉ាងណានាងបានបិទមុខបរិមនៈនោះធ្វើឲ្យអ្នកគាំទ្រមានការសង្ស័យថាបរិមនៈនោះជាម្ចាស់ចិត្តថ្មីរបស់តារាចម្រៀងរូបនេះ បកកាត់មកដល់ពេលនេះរយៈពេលជាច្រើនឆ្នាំហើយដែលតារាចម្រៀងជួនសវណ្ណឆៃបានចែកផ្លូវជាមួយស្វាមីដោយបានសល់នៅកូនប្រុសស្រីជាចំណងដៃដែលពេលនេះកំពុងរស់នៅជាមួយយ៉ាងកក់ក្តៅនិងពោពេញទៅដោយភាពរីករាយអ្វីដែលចាប់អារម្មណ៍នៅពេលដែលឃើញជួនសវណ្ណឆៃបង្ហាញរូបភាពជាមួយបុរសម្នាក់តែក្នុងនោះនាងបានបិទមុខធ្វើឲ្យមានការសង្ស័យថាបុរសម្នាក់នោះជាម្ចាស់ចិត្តរបស់តារាចម្រៀងរូបនេះ មិនមែនជាតារាល្បីឈ្មោះក៏ពិតមែនតែជួនសវណ្ណឆៃប្រើជីវិតរស់នៅយ៉ាងស៊ីវិល័យយ៉ាងខ្លាំងដែលកន្លងមកនេះបានធ្វើឲ្យមិត្តភ័ក្តិក្នុងនិងក្រៅសិល្បៈបើកភ្នែកធំៗស្ទើរគ្រប់គ្នាដោយនាងបានសម្ញែងរថយន្តលំដាប់សេដ្ឋីម៉ាក់រ៉ូរ៉យយ៉ាងកាលីបបន្ថែមពីលើរថយន្តសេរីទំនើបរបស់នាងទៀតក្រៅពីតារាចម្រៀងជួនសវណ្ណឆៃក៏ជាម្ចាស់កសិដ្ឋានចិញ្ចឹមជ្រូកផងដែរ ចានិគឺជារឿងមួយដែលគួរឲ្យភ្ញាក់ផ្អើលមែនទែនចំពោះអ្នកនាងឈួនសវណ្ណឆៃដែលបានបង្ហោះរូបបុរសម្នាក់យ៉ាងគិតគិតដែលអ្នកគ្រប់គ្រងសង្ស័យថាជាគូស្នេហ៍បុរសវ័យក្មេងផងដែរប៉ុន្តែមិនបានបញ្ជាក់ពីសម័យខ្លួនថាចារូបនោះជានរណាឡើយមានតែរងចាំទស្សនាបន្តទៀតតែប៉ុណ្ណោះបើសិនមានការបង្ហាញពីសម័យខ្លួន ទាក់ទងទៅនឹងព័ត៌មាននេះក៏បានបញ្ចប់អរគុណប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ FB Daily News របស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីៗក្តៅៗផ្សាយហើយទាន់ហេតុការណ៍នោះសូមជួយចុចLike Share និងSubscribe លើឆានែលរបស់នាងខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីៗបន្តថែមទៀតមានពាក្យពេចន៍សម្ដីត្រង់ណាមិនសមរម្យនោះក៏សូមខន្តីផ្ទៃទោសទុកជាមុនផងដែរចាសូមអរគុណក៏សូមជម្រាបលា